យើងជ្រាបហើយបរលោកតាគាត់គ្រប់បាននៅថ្ងៃឆ្នាំគូឡាធម្មនៅនៅនៅគូធម្មលោកបាហើយណា ចាំបងគ្រប់ចំនួន36មុខ52គូ ដោយដែលលោកឲ្យបានពឹងពាក់យើងទាំងពីរហើយណាបង។ បាទ ប្រពៃណាស់ ចឹងយើងគិតថាតែហោមផ្លូវជួយទាំងអស់នេះជូនដល់លោកបាធំតែម្ដង។ ចាំបាញ់ ចឹងសូមជឿណាបង។ ផ្លែឈើបានបានប្រើប្រាស់បានបានថ្មវាជូនលើកមេបាបានគេបានទាំងប្រុសស្រី យើងធ្វើដំណើរអូន ដល់យើងតាមមានលោកទាំងប្រុសស្រី។ បាទ ខ្ញុំតំណាងឲ្យលោកមេបាបានចំណេញមើលទៅណា បាទ មានខែផងគូចាក់ភ្ញៀវតាមមកពុទ្ធពុទ្ធតាបាក់ព្រៃបាក់ខាងចាំបាយជួបទេ ខែសម្រាប់ផងក្នុងខែតាមនេះត្រង់ចាំផងផងទៀត គុំអានមកចាំបរិការគ្រឿង បាទ បីកង់ បាទ ដាក់តែមួយទេ បាទ ដាក់ខណ្ឌដាក់ជាបាទ បាទ ចាប់ជូនតលោកមេបាទៅហើយ ជួយហើយ ខ្ញុំទៅខចាប់ទៀតមក79។ បាទ តាធូទៅទៅណាស់ទៅ សម្រាប់ប្រមុននឹងលាលោកមេបា សម្រាប់ប្រគុណជូនពរជូនជ័យសិរីមង្គល ខ្ញុំក៏ទៅថយដើម្បីថយមេបាតែម្ដងទៀត។ ជ្រងឲ្យអត់ជ្រងនេះ អូ ប្រគុណខ្ញុំមកជ្រងឲ្យអត់ជ្រងនេះ ជ្រងញ៉ាំបន្ទា អូ ប្រគុណណា ខ្ញុំមកជ្រងនេះ អញ្ជើញលោកមិនបានឡើងលើកម្រាលប្រាក់ ហើយឯកម្រាលទីទុញ អូ ប្រគុណខ្ញុំមកឡើងលើកម្រាលមាស ឡើងលើកម្រាលមាស ហើយកម្រាលទី3 សូមអញ្ជើញលោកឲ្យបានឡើងលើកម្រាលពេជ្រ។ បាទ សាធុអរគុណណាស់ បាទ លោកគ្រូបានលេងបាត់ក្រោយផងរងដាក់យើងខកស្នាឡើងតាមយើងកណ្ដាលគុណដាក់គុណយើងក្រុមពេជ្រឥឡូវបានហើយ ហើយ។ សក់បាក់ងាក់ឆាត់នេះមកបាទបាទចាចាមើលមើលចង់ មកដល់ហើយអើយបងអើយណាខ្ញុំមកខ្ញុំអើយតាខ្ញុំធ្លាប់ធ្លាប់ដល់បងមកដល់ហើយអើយបងអើយណាខ្ញុំមកធ្លាប់ធ្លាប់អើយតាខ្ញុំធ្លាប់ធ្លាប់លោកមិនបានលោកមិនបានមកអើយអរគុណលោកព្រមមកលោកមិនបានមកអើយអរគុណលោកព្រមអរគុណលោកព្រម ឲ្យមហាសម្បត្តិព្រណាជាមកចុកណាជាក្រោយជាសូមមានប្រសាសន៍ទៀត បាទខ្ញុំសូមឲ្យអ្នកផ្លូវចៅមហាហ្នឹងជុំពលាជាមុនបាទ បាទសាធុដល់ប៉ុណ្ណាឥឡូវនេះលោកមេបាឲ្យមហាសម្បត្តិធ្វើពិធីជុំពលាជាមុនបាទពិធីយកពលានេះមាន4ទី1ពលាសាប់យកពេលរំលងអាត្រារហូតដល់ម៉ោង2យកពេលថ្ងៃរះពេញវងទី4ពលាជាន់ឆាយយកម៉ោង11ថ្ងៃត្រង់យ៉ាងនេះបាទអញ្ចឹងពលាទាំង4នេះតើលោកមេបាលោកយកពលាណាជាមង្គលកូនស្រីរបស់លោកសូមមានប្រសាសន៍ទៀត បាទខ្ញុំសូមពលាទី4ពលាជាន់ឆាយណាណាមហា បាទសាធុអរគុណណាស់ឥឡូវនេះលោកមេបាលោកសន្មត់ថាយកពលាជាន់ឆាយជាមង្គលកូនស្រីរបស់លោកអញ្ចឹងពិធីជុំពលាបាននៅបញ្ចប់បន្តទៅទៀតនេះមហាសម្បត្តិសូមកាត់ខាងខាងស្លាក៏លោកចែកប្រសូលជាមួយគឺត្រកូលរាជស័ក្តិមួយត្រកូលឧត្តមស័ក្តិមួយត្រកូលបុរាណស័ក្តិមួយត្រកូលសតស័ក្តិមួយអញ្ចឹងត្រកូលចៅមួយនេះតើលោកមេបាលោកកាត់នៅត្រកូលណាសូមលោកមេបាលើប្រសាសន៍ទៀត សាធុលោកបញ្ញបាទសូមត្រកូលបុរាណស័ក្តិនេះ បាទសាធុអរគុណណាស់បាទបើលោកកាត់ទៅតាមត្រកូលបុរាណស័ក្តិនោះគឺ19ចម្លង10ស្លឹង4បាតប្រាក់ត្រាប្រកាសផ្លែឈើ36មុខបើកាត់ទៅតាមគុណលោកប្រពុតគឺមាន12អត់មាន21ស្មើនឹងទឹកប្រាក់យើងសពថ្ងៃនេះ21000ហើយកាត់ទៅតាមគុណជាតិនៃអ្នកម្ដាយវិញគឺមាន12ស្មើនឹងទឹកប្រាក់យើងសពថ្ងៃនេះគឺ12000រៀលដែលចុះសម្រាប់លោកមេបាហ្នឹងដាក់ប្រាក់ខាងស្រាហើយលោកគ្រូភ្លេចសម្បត្តិច័ន្ទប្រឡងច័ន្ទប្រឡងទេណាដើម្បីកាត់ខាងស្រាទេ អមមុខឡាណាយកាត់ខាងស្រាអមមុខទាំងដល់ឡាណាបាក់ប្រាំណាអោដំឡំអូណាយ អោណាជែកអើយជែកមាសអោថ្លៃខ្ញុំអើយឡើងអែមអត់ត្រចាំងអោណាជែកអើយជែកមាសអោថ្លៃខ្ញុំអើយឡើងអែមអត់ត្រចាំងជែកអើយអោណាជែកអើយជែកប្រាំងអត់ថ្លៃខ្ញុំអើយដាំងលើជើងទៀនអើយអណាជែកអើយជែកប្រាំងអត់ថ្លៃខ្ញុំអើយដាំងលើជើងទៀនអើយអណាជែកមាសអើយជែកប្រាំងអោថ្លៃខ្ញុំអើយអ្នកមហាអលោកមានអោណាជែកមាសអើយជែកប្រាំងអោថ្លៃខ្ញុំអើយអ្នកមហាអលោកមានដាំងលើអោណាដាំងលើជើងទៀនអោថ្លៃខ្ញុំអើយសូមទៀនពីសាយ ជើងពៀនអត់ថ្លៃខ្ញុំអើយសូមពៀនពីងសាអណាដីផ្អែមអើយទឹកផ្អែមអោថ្លៃខ្ញុំអើយផ្អែមណាស់អូនយ៉ាងមហាអណាដីផ្អែមអើយទឹកផ្អែមអោថ្លៃខ្ញុំអើយផ្អែមណាស់អូនយ៉ាងមហាម៉ែវីអូនណាម៉ែវីពិសាថ្លៃខ្ញុំអើយយ៉ាងណាដែរអ្នកអើយអណាម៉ែវីពិសាអត់ថ្លៃខ្ញុំអើយយ៉ាងណាដែរអ្នកអើយអណាជែកអើយជែកទុំអោថ្លៃខ្ញុំអើយគប់កើតអមយ៉ាងប្រាំងអណាជែកអើយជែកទុំអោថ្លៃខ្ញុំអើយគប់កើតអមយ៉ាងប្រាំងដីផ្អែមអណាទឹកផ្អែមត្រជាក់លោកមេបានអ្នកបានមកពីណាអណាទឹកផ្អែមត្រជាក់លោកមេបានអ្នកបានមកពីណាអណាទឹកអាំងណតស្រះអោថ្លៃខ្ញុំមកណាលោកអមេបាអណាទឹកអាំងណតស្រះអោថ្លៃខ្ញុំមកណាលោកអមេបាជែកទុំអណាជែកទុំនេះណាអត់ថ្លៃខ្ញុំអើយទេវតាប្រទានអើយអណាជែកទុំនេះណាអត់ថ្លៃខ្ញុំអើយទេវតាប្រទានអើយ Thank you. ណាមព្រេងសៅឡងអូនឯងមានព្រឹងតែចង់មើលកូនព្រឹងស្រីលោកអង្គុយច្របាក់ចាអង្គុយកាត់សឹងញញឹមប្រំប្រៃញ៉ាំម្ដាយរៀបទុកលោកឪពុករៀបដាក់ហើយលៀងណាស់នេះសំណាងមានបីសងខាងយកចាំមួយឆ្នាំក្រោយសើចាអរអ្នកទៅគាត់មានសំណាងមានបីសងខាងយកចាំមួយឆ្នាំក្រោយវាបារៀបចំមកទូឲ្យហាំងរីអ្នកបណ្ដោអញញ៉ៃថាមិនដឹងថ្ងៃណាចាំតែដល់ទៅដល់ទៅបើមានចាំគុំយកចូលចែកចៅឆាប់ឆ្លើយចាស់ទៅចុះកំនៅដល់អស់ហើយចុះកំនៅដល់អស់ណាស្រស់ស្រីថ្លៃចុះអត់ពេលពេលយាយមានកំណត់ចំបាត់សន្មត់ឲ្យយើងពីតាស្រីចុះអត់ពេលពេលលោកមានកំណត់ចំបាត់សន្មត់ឲ្យយើងពីតាស្រីឬពីស្រីថ្លៃដល់ណាមកថ្លៃចាំលើបងប្អូនមកនៅក្រៅណាស់ទាំងព្រៃទាំងអីទាំងប្រាស្រីអញ្ជើញមើលមកជាអធិបតីអញ្ជើញស្រីយាយលើស្រីអូននៅដល់ណាអញ្ជើញស្រីយាយអើយហ្នឹងហើយ បានតែខំមកជុំគ្នាហើយបង ជុំមកហើយ ស្អាតស្អាតណាស់បង អញ្ជើញស្រីយាយ បងបង ហ្នឹងហើយ ចាំបងបងកូនកំពុងទឹកស្អាតគ្នាណាបង អញ្ជើញស្រីយាយ បងជំរាបសួរបងនេះបង ហ្នឹងហើយ ដល់ទៅទៅសាកសមនេះទេ អញ្ជើញស្រីយាយអាចហ្នឹងហើយអញដឹងហើយអញដឹងហើយអញដឹងតែមកហើយ ថ្ងៃនេះទៅបានណា អញ្ជើញស្រីយាយយាយស្រីអូននៅដល់ណាអើមើលអើមើលស្រីស្រីស្រីអរចាទៅជាស្រីបានចង់អញជឿណែកូនស្រីថ្លៃអើអើថ្លៃចង់នៅដល់ណាហើយលោកអញជឿនេះតែមិនដែរស្លងណាស់បានមើលទៅអស់ហើយឈ្មោះយកដល់ណា ស្អីទៅអូនឯងទៅវិញណា អែ ស្អីទៅទៅវិញណា អញស្អីរស់នឹងរបស់ទល់នឹងតា ហើយរស់របស់ទល់ស្អីទៅមិនដែរ អី កុំកុំគេរករបស់បែបនេះទៅទៅធ្វើចា អញមានធ្វើអីអញគ្រាន់តែទល់ណា វាហើយ មិនធ្វើស្អី ថ្ងៃខ្លួនឯងទៅកំឡុងគេនៅកំឡុង អីអស់មកឆ្នាំទៅអញរស់ថានឹងដល់ទល់គេហ្នឹងណា តែរស់នឹងដល់ទល់ចា តែបើឃើញកំមុំស្អាតទៅអញក៏តែកោលើបើឃើញស្អីស្អីច្រើនឆ្លងទល់ទៅអញចាំជាប៉ែនោះពីអ្នកម៉ែកូន ចូលទៅហើយ អាគេហៀវហៀវហៀវមកស្មានតែដៃកូនគេដាក់អញដល់ផ្ទះអស់ចេះតែទៅតាមរហូតទៅ អើហើយនៅចង់ឆ្លងទល់ បាទទេអានេះគេហៅថាជួយគ្នាណាអូន ជួយគ្នាបង ហ្នឹងហើយទប់ស្កាត់កុំឲ្យណែទឹកឲ្យយកណែដីទៅទប់វាមិននៅទេ តែក៏ឯងទុកវិញប ហ្នឹង ង ហើយហើយជំរាបសួរដល់ឯកឧត្តមលោកជំទាវលោកលោកស្រីផងទៀតណាលោកបេបាទាំងអស់នេះសុខសប្បាយជាទៀតទេទៀតណាបាទអ្នកមើលទៅមុខក៏ដឹងតែសុខដែរទៀតបាទហើយជំរាបសួរមេបាខាងនេះផងចូលមេបាខាងនេះបញ្ជួយលោកទេវតាដែរហើយណែ ខ្ញុំឆ្ងល់លោកបបាបើជួយខាងហ្នឹងបើជួយខាងឡើងត្រឡប់ទៅលោកបបា បាទហើយបញ្ជួយខាងហ្នឹងលោកគ្នាលោកបានឡើងដំណាក់ដល់ជាលោកមេបារួចឯកឧត្តមខាងហ្នឹងលោកបញ្ជួយលោកខ្ញុំដែរលោកបានទៅជាឯកឧត្តម ឯកឧត្តម មិនខ្វះទេលុយកាក់តាក់ចាយ ហើយមិនខ្វះទេ ហ្នឹង លោកចា ហើយអូខ្ញុំមកជួយដែរបើមិនដែរទៅទៀលតាមរោងការគ្មានកច្រកលើហើយទៀតទេអានេះវាមួយបែបម្នាក់ណាអូនណា ខ្ញុំមិនត្រូវ បាទ ខ្ញុំបើជួយអត់អ ហើយហើយជំរាបសួរឯកឧត្តមផងទៀតបាទសុខសប្បាយទេទៀតណាបាទអត់ទេបាទលោកប្រុសខ្ញុំក៏មិនទៀមខ្យល់ព្រោះអស់មួយថ្ងៃនេះទៀតហ្នឹង សប្បាយចិត្តបានការកូនណាបង ថ្ងៃលោកបានការកូន ចាស្អាតស្អាតណាបង ហ្នឹងហើយ ចាខ្ញុំឆ្ងល់ហ្នឹង មិនអូន មិនបានលោកបបាសាច់ជ្រើច្រើនណាបង លោកបេបាសាច់ច្រើនមកពីលោកបេបាសុខភាពល្អ ចាខ្ញុំសុខភាពល្អដែរមិនខ្ញុំហើយមកពីខ្ញុំមិនទាន់ធំហី ដឹងអី ខ្ញុំនៅវ័យជំទង់អត់ទាន់មកសាច់ ហ្នឹងហ្នឹងហ្នឹងអត់ទាន់មានសាច់នេះចឹងឡា ខ្ញុំចង់មកត្រូវក្តៅត្រូវក្តៅត្រូវខ្យល់ចឹងលោក ចឹងអូនណាចឹងហើយអត់អីទេកាត់សក់ឲ្យចប់ហើយចាំឲ្យអាទិត្យកាមេរ៉ាហ្នឹងឲ្យសាច់ម្ដុំពីរដុំមកនៅណាអូនណា សាច់ស្អីទេ ទេលោកកាមេរ៉ាគាត់សម្បូរសាច់ដែរអូន គឺគាត់សាច់ច្រើនណាស់បង បាទ គាត់ស្អាតបុរាណវាស្អាត ថៃអឺខ្ញុំស្អាតតាំងពីដើមចឹងមក ស្អាតអីទៅប្រហែលតិចដែរឯងទៅហើយ ហ្នឹងហើយ ខ្ញុំថាទៅស្អាតណាស់ដល់បងប្អូនមកមកទៅច្រើនណាស់ស្អាតណាស់ថ្មីទៅកំព្រាយ អេ តែអាវក៏ថ្មី ថ្មី និងក្បាច់ក៏ថ្មី ថ្មី ខ្សែក្រវ៉ាត់ ខ្សែកអញទៅយកកន្លែងជាលក់ឲ្យគេថាខាំស្អែកបានបានថ្ងៃនេះក៏អត់ទាន់បានណា ធ្វើដល់តែអើកែរបស់កន្លែង ហើយចាំយើងទេវតាយើងពាក់អីក៏បានដែរឲ្យតែរបស់ទឹក ទេកុំលោកណាណាណាគេប្រើរបស់សុទ្ធសុទ្ធណា ហ្នឹងហើយរបស់សុទ្ធហ្នឹងហើយ សុទ្ធហ្នឹង ណែអញឲ្យស្បាត់ដល់ទិញមកផ្ទះអញ2500នេះសិតតែរបស់សុទ្ធសិតរបស់ទឹកអាចយើងទេវតាយើងនិយាយរបស់ទឹកចឹងដែរ យើងនិយាយរបស់ទឹកទៅបង ហ្នឹងហើយ ហើយខ្ញុំទិញឲ្យខ្ញុំជួបបានណា ហ្នឹងហើយ ខ្ញុំជួបជួបលុយ ហ្នឹងហើយមានឈាមទឹក ឈាមទឹក ក្បាំងទឹក បានទឹក ហ្នឹងហើយខ្សែក្រវ៉ាត់ទឹក តែបាត់ទឹកទឹក ហ្នឹងហើយអាវទឹក អាវទឹក ហ្នឹងហើយសក់ក៏ទឹក សក់ទឹក ក្បាលមីក្រូក៏ទឹក បានមីក្រូទឹក ហ្នឹងហើយសិតតែរបស់ទឹកទាំងអស់ បានទឹកទាំងអស់ ហ្នឹងហើយម្សិលមិញកាត់សក់គេធ្លាក់ក្បាលមីក្រូពីដៃក៏លឺសូរទឹកដែរណាអូននេះទឹកទាំងអស់គ្នា នឹងទៅបងទឹកទាំងអស់បងកសាស្អាតណាស់ណា បាទ អត់បងអ្នកបដអីនេះ បាទ សួរបងឯង ណែ แล้วបងឯងធ្លាប់ស្គាល់ណា នាង3នាក់ហ្នឹងហើយ ហ្នឹងហើយ ស្គាល់ហើយដល់អូន ឯងស្គាល់ណា ហ្នឹងហើយស្គាល់ព្រឺព្រឺ ស្គាល់ព្រឺព្រឺ ហ្នឹងហើយ តែស្គាល់បងឯងច្បាស់ម៉េច ស្គាល់មិនស្គាល់មិន គេស្គាល់ខាងនោះនោះដៃគូស្គាល់ការ៉ូ ហ្នឹង ហើយស្គាល់ចាចាដៃគូស្គាល់ការ៉ូមែន អឺ ថាហ្នឹងហើយយើងដៃគូស្គាល់ការ៉ូ អូអូស្គាល់អញពីកាលឲ្យអញអាចឹងហ្មង មកតែទៅស្ដាប់ថាបើទៅឆ្ងល់តែបងបងឯងស្ដាប់មកជ្រុល លេតែអញមកជ្រុលមកភ្លីមកម្ចាស់មកអីអីគេដល់ស្អាតអញមិនរកកអ្នក IC ទេទឹកមើលទៅ គេនិយាយបងឯងកែខ្លួន អើ តែបងឯងល្អតា អើ ជើងការងារខ្ញុំត្រូវតែទៀងពេលវេលា ទៀងពេលវេលា អត់មិនវាសំសំអត់ នាងហ្នឹងអត់ ថាសោះបងឯងមកដូចឈួតទៀត នាងហ្នឹង ហ្នឹងនាងហ្នឹង ណែមើលផងនៅមុខដូចស្គួតទេ ឈួតទេអូន ហ្នឹងហើយគេមិនដាក់ណាគេហៅមនុស្សស្គួតមកកាត់សក់ការទេ មកណា ហ្នឹងហើយ តែគាត់ថាបងឯងជួយជួយឈួត អឺប្រាប់ប្រាប់បងប្អូនថាខ្ញុំមិនស្គួតទេ ចាណាសុំចាណានាងកូនស្រី កូនស្រី ចាសុំទៅផង សុំទោសផង បងក៏ខ្ញុំមិនមកពីឈួតទេចា មិនស្គួតទេ ស្អាតស្អាតក៏ស្អាតក៏ស្អាត ហ្នឹងហើយលយទៅ មកក៏លយ មុខក៏បាន មុខក៏បាន រៀងក៏សម រៀងក៏សម មិនមែនឈួតទេ មិនស្គួតទេ គាត់តែគ្នាអត់គ្រប់ទឹក អត់គាត់តែគ្នាអត់គ្រប់អេអានោះធ្ងន់យើងស្គួតទេអត់គ្រប់ទឹកមើលអត់ជាណាពីកណ្ដាលមក តែតែបងជួយជួយណា អើយម៉ាក់ឯងម៉ាក់នេះទៅ អត់ទេ អត់ទេអើយម៉ាក់ឯងថាចាំដែរមកខ្ញុំស្អាតមិនមែនស្គួតទេណាម៉ាក់ណា គួតណែហ្នឹងណា ចូលខ្ញុំតាមដល់វាហោះ ទៅតាមមកទៅអីទៅតាមតែខ្ញុំគាត់និយាយត្រង់គាត់និយាយត្រង់ទៅសម្រាប់ខ្ញុំទៅដល់គេចឹង អើម៉ាម៉ាឯងនិយាយត្រង់មកម៉ាក៏មកខ្ញុំស្អាតមកកាត់សក់ការចៅម៉ាឯងហ្នឹងអត់យកលុយទេម៉ាក់ណាកូនប្រុសនិយាយម៉ាក់ណាម៉ាក់ហ្នឹងមកខ្ញុំស្អាតអត់ម៉ាក់ អត់ ណែម៉ាសាច់ស្អាតយកលុយយ៉ាស្អីដែរក៏ដល់ តែមកកាត់ហ្នឹងមកយកលុយ អើ តែបាត់ណាបាត់ហ្នឹង ម៉ាក់ណាម៉ាក់ហ្នឹងក៏គាត់ថាខ្ញុំស្អាត ហ្នឹងលោកមិនបានដល់បាយណាបាទយកលុយ អើ បាត់មួយ អេប្រាប់បងប្អូនថាមកអត់យកលុយហ៎ ហ្នឹងមកយកមែនតែសូមជម្រាបលោកកុំមេបាមហាសុថៃទៅសងថាលោកក៏រកកាត់សក់ហ្នឹងមក តែចេះជំរាបម៉ាក់អត់យកលុយទេម៉ាក់ណាខ្ញុំបាត់កូនប្រុសនិយាយម៉ាក់ណាម៉ាក់ហ្នឹងប៉ាណាប៉ាប៉ាខ្ញុំមកអត់យកលុយទេ តែតែ100លុយខ្ សូ លាំង ម្បី100លុយខ្មែរខ្ញុំអត់យកដែរ យកទេបា ប៉ាមកជួយមកអត់យកលុយ មកមិនយកទេ ប៉ាមកខ្ញុំអត់យកលុយទេ យកទេ ថ្ងៃពេលលេងចប់ទៅវិញបានខ្ញុំយក តែថាមកជួយទៅបានចាំលេងចប់បានយកចឹង អូម៉ាក់ឲ្យចេះតែជួយទៅខាងស្អែកដល់ហើយនាងឯងមើលលោកប្រុស3នាក់នេះនឹងខ្ញុំពីណាសុភបានជាង ហ្នឹងបងបែរណាហ្នឹង ណែ បងឯងមកបែរ មកបែប មិនបងនោះទៅព្រម មិនមែនមកបែបទេនិយាយទៅឈ្នះដាច់បីទូមកណា ឯងឈ្នះដាច់បីទូដែរយើងអត់កាចាមកអត់ព្រួយមកអត់ឈ្នះគេ បីនាក់បីនាក់នេះខ្ញុំណាញ់មកព្រឹកដែរទេ ពីណាខ្ញុំ នេះនេះកដាគេនេះ អត់កដានេះយើងទៅហើយ អឺ ដល់ឡាច់មកឯងដឹងអី មិនដឹងអីថាក៏សម្រាប់អញប៉ុណ្ណេះដែរ អញបងខ្ញុំលេងទូរស័ព្ទទៅណាលេងទូរស័ព្ទមកណា ចឹងអសំលេងទូរស័ព្ទមានណាទេ នេះកដា មានកដា តែខ្ញុំដាក់កដាញ អញសុំហើយអត់លេងទៅជើងអញ ខ្ញុំកដាយកដល់ យកដល់ទៅជើងគាត់41មកអញ42ធ្លាប់តាំងពីព្រឹកមក ខ្ញុំយកទៅស៊ីតែលេងមកជើងស្រីស្រីហ្នឹង កុំយាយ តែបើមកបើកម៉ាខ្ញុំយកឯងសួរនេះ អេ សួរឥឡូវសួរ ណាអត់ណាអត់ ប៉ុន្តែអានេះអានទេ ជំរាបសួរទេ សួរបង អោជំរាបសួរកូនបាទស្រស់ស្អាតដែរ ជំរាបសួរវិញផង នាងជំរាបសួរអឺនាងជំរាបសួរអញវិញផងកុំឲ្យអញថោកពេកណាតែយើងចេះប្រាប់គាត់ទៅណា ចាតើបាយសួរ ហ្នឹងហើយ តសាមែនទេបង អេអូនមកកំដរមិត្តភក្តិឬក៏បងប្អូនកូនអើនិយាយទៅតាមនិយាយទៅមកកំដរមិត្តភក្តិឬក៏បងប្អូនបងប្អូននេះ បងប្អូនមិនទៅឆ្ងល់បង មិនអូន តែបានអ្នកកដោនេះស្អាតស្អាតមែន អីមកពីគេស្អាតគេប្រើលទ្ធផលត្រូវហ៎ ផលិត តាមអ្នកសំអាងនេះមកពីណាមកពីស្វាយជ្រុំម៉ែ មិនសួរអូនសក់នឹងអ្នកសំអាងគេធ្វើឲ្យទៅណាណែ ស្អាតបង គេតថ្មិញសាយទៀត ខ្ញុំចាំតថ្មិញសាយតឲ្យព្រមតគេទៅ អញត